ខ្ញុំបាទសូមគោរពជម្រាបសួរដល់ពុកម៉ែបងប្អូនលោកជាលោកតានិងប្រិមិត្តទាំងអស់ថ្ងៃនេះផងដែរខ្ញុំបាទមានអត្ថបទព័ត៌មានមួយដែលមានចំណងជើងថាស្ងប់មួយឆ្នាំហើយលោកបើកសម្រេចកោះកកាយអតីតកាលនិងទំនីភាពជឿចាប់ម្ដងទៀតនៅសុកសុកអតីតកីឡាប្រដាល់លោកបើកសម្រេចហាក់កើតទុកមិនសុកចំពោះមហាជនមួយចំនួនដែលមិនជឿជាក់ថាលោកជាដំណក់ឈាមរបស់អធិរាជសំលេងមាសស៊ិនស៊ីសមុទ្រប៉ុន្តែយ៉ាងណាលោកបានអះអាងថាសុខចិត្តរស់តាមព្រេងវាសនាទាំងឈឺចាប់មិនចងកម្ពីជាមួយអ្នកណាម្នាក់ឡើយមកដល់ពេលនេះរឿងរ៉ាវរបស់លោកបុតសម្រេចបានស្ងប់ស្ងាត់ហើយបើទោះជាមានអ្នកខ្លះជឿជាក់ចំពោះការលើកឡើងរបស់លោកហើយខ្លះទៀតគិតថាជារឿងមិនពិតក្តីប៉ុន្តែម្នាក់ម្នាក់សុទ្ធតែបានទទួលស្គាល់ថាអតីតកីឡាប្រដាល់រូបនេះពិតជាមានទឹកដមសំឡេងពីរោះជាពិសេសនៅពេលលោកច្រៀងបទមនោចេតនាសម័យដើមអ្វីដែលកត់សម្គាល់សពថ្ងៃលោកបុតសម្រេចក៏បានសម្រេចក្តីស្រមៃដោយបានក្លាយជាតារាចម្រៀងដែលមានប្រជាប្រិយភាពម្នាក់បាទទោះលោកទើបលេចមុខក្នុងសិល្បៈក្តីបន្ថែមពីនោះក៏មានការបង្ហើបថាលោកក៏ទទួលបានតម្លៃខ្លួនគួរសមដែលធ្វើឲ្យជីវភាពរបស់លោកមានការប្រែប្រួលច្រើនជាងមុនប៉ុន្តែថ្មីៗនេះលោកបើកសម្រេចបែរជាកោះកកាយរឿងអតីតកាលរបស់លោកជាថ្មីម្ដងទៀតនៅក្នុងបណ្ដាញសង្គមដែលធ្វើឲ្យមានការចាប់អារម្មណ៍ពីសំណាក់មហាជនមួយចំនួនភ្ជាប់រូបភាពជាមួយលោកស៊ិនស៊ីសមុទ្រដែលអះអាងថាជាលោកឪពុកនោះលោកបើកសម្រេចបានរៀបរាប់ថាទ្រាំរស់ដល់ធំក្រោមទ្រនំកំសត់ដល់ប្រាប់រឿងពិតថាខ្ញុំបំពុលសង្គមឈឺណាស់ឈឺទ្រាំមិនចង់បានណហើយសុរោះបន្តតាមព្រេងវាសនាមិនចង់កម្ពីអ្នកណាឡើយអរគុណលោកតាលោកយាយអ៊ំពូមីងជាទីស្រឡាញ់អតលេខាកូនប្រុសកំសត់របស់អធិរាជសំលេងមាសលោកឪពុកស៊ិនស៊ីសមុទ្រខ្ញុំសូមអរគុណបាទមាសសុទ្ធមិនខ្លាចភ្លើងបើកសម្រេចជុំវិញការរៀបរាប់របស់លោកបើកសម្រេចក៏មានអ្នកលេងបណ្ដាញសង្គមមួយចំនួនបានចូលរួមផ្ដល់កម្លាំងចិត្តនិងលើកទឹកចិត្តដល់រូបលោកគ្រប់គ្នាបាទហើយអត្ថបទព័ត៌មានខ្ញុំបាទជម្រាបជូនខាងលើនេះក៏មានតែប៉ុណ្ណឹងសូមអរគុណសូមជម្រាបលា